សន្សំសេចក្តីល្អឲ្យជាទីពឹងក្នុងចិត្តសន្តានរបស់យើង ទីបំផុតបានយើងឃើញថា អូ អស្ចារ្យណាស់ សេចក្តីល្អដែលយើងធ្វើឲ្យមិនតន់ឲ្យផលហ្នឹង ប៊ីសអញឈប់ធ្វើនឹងឯង។ ប៉ុន្តែដល់មកឥឡូវនេះ បានដឹងថាប៉ុនដែលទំនប់ម្រងជីវិតរបស់យើងអស្ចារ្យហ្នឹង បើយើងដឹកអញ្ចឹងពីមុនឲ្យមែនទេមក អញធ្វើឲ្យ 2 3 ដងនឹងទៅទៀតអានឹង។ អញ្ចឹងដូច្នេះ ត្រូវតែយកចិត្តទុកដាក់ជឿជាក់ជាមួយនឹងគុណធម៌ហ្នឹង កុំចង់បានផលភ្លាមភ្លាម។ យើងជាអ្នកដាំដំណាំ យើងជឿជាក់ យើងជឿជាក់នៅលើពូជ នៅលើដំណាំនឹង ឲ្យតែមានដីល្អ ថែរក្សាពូជនឹងឲ្យល្អ កិច្ចការងារយើងក៏ប៉ុណ្ណឹងឯ ការបញ្ចេញផលវាមិនមែនតួនាទីរបស់យើងទេ។ យើងមានតួនាទីត្រឹមតែដាំទេ តែការងារបញ្ចេញផលវានៅលើពូជហ្នឹង។ អញ្ចឹងគឺយើងថែរក្សាទៅតែប៉ុណ្្នឹងឯង ឲ្យយើងច្បាស់លាស់ ហើយជាពិសេសគឺយើងសប្បាយចិត្តតាន់ពេលវេលាដែលយើងបានធ្វើសេចក្តីសុខឲ្យដល់អ្នកដតីនៅក្នុងផ្ទះ